បឋមខ្ញុំប្រកាសថាខ្ញុំបាទខ្ញុំវាសនាសូមលំអរកាយក៏ថាបង្គំប្រគុណម្ចាស់ព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលព្រះអង្គកំពុងតែគង់ជាវត្តមានក្នុងវេទិកានេះជាទីគោរពសក្ការៈសូមគោរពបងប្អូនលោកតាលោកយាយក្មួយក្មួយទាំងអស់ដែលមានវត្តមាននៅទីនេះជាទីគោរពនិងជាទីរាប់អានជាកិច្ចចាប់ដើមខ្ញុំចង់អាប់ដេតខ្ញុំចង់ធ្វើបច្ចុប្បន្នភាពអំពីដំណើរការរបស់គណៈបកសម្ព័ន្ធនៃប្រជាធិបតេយ្យរបស់យើងប្រឆាំងជាមួយនឹងចៅពៀលលោកសំមកជ្រកក្នុងពុទ្ធសាសនាឈ្មោះហៅសុខុនគឺយើងសម្រេចចិត្តថានឹងបើកយុទ្ធនាការប្រឆាំងជាមួយបុគ្គលពៀលនេះពេញទំហឹងពីព្រោះគឺជាការអត់ធ្មត់ចុងក្រោយបំផុតដែលយើងអាចធ្វើបានយើងមិនអាចអត់ធ្មត់លើព្រំដែនបានទេយើងមានអារម្មណ៍ថាបុគ្គលនេះប្រហើនហួសហេតុដែលយើងមិនអាចអត់ទ្រាំតទៅទៀតបានយើងយល់ថាការយល់ដឹងរបស់ប្រជាពលរដ្ឋវាទប់ទល់ជាមួយនឹងការបោកប្រាស់ទាំងឡាយរបស់ពួកអ្នកបោកប្រាស់ទាំងខាងសាសនានិងខាងនយោបាយក៏ប៉ុន្តែឥឡូវនឹងវាហួសពីព្រំដែននៃការបញ្យល់ហើយដើម្បីទប់ទល់ជាមួយនឹងការបោកប្រាស់ហើយគេប្រើអំណាចរបស់គេរុកឈ្កៀលគេប្រើអំណាចរបស់គេរំលោភក្នុងវត្ថុបំណងដេញប្រសងដែលចូលរួមក្នុងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យរបស់យើងមិនអោយចូលរួមក្នុងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យរបស់យើងយើងមើលស្ថានភាពនឹងទៅវាចេះតែបន្តវាចេះតែរីករាលដាលពីមួយវត្តទៅមួយវត្តអំពើអយុត្តិធម៌វាចេះតែរីករាលដាលមនសិការជាមនុស្សរបស់យើងប្រាប់យើងថាយើងមិនអាចអត់ធ្មត់ឲ្យលើសពីប៉ុណ្ណឹងបានទេហើយយើងជឿជាក់ថាមហាជនទូទៅអ្នកដែលបានស្គាល់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហើយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងក៏ដឹងច្បាស់ថាក៏ស្ទង់មកក្នុងដួងចិត្តរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យរបស់យើងដឹងថាវាគឺជាជំរើសតែមួយគត់ដែលយើងត្រូវជ្រើសរើសយកត្រូវប្រកាន់យកពីព្រោះវាអស់ផ្លូវជ្រើសរើសគេរុញយើងឲ្យយើងសម្រេចចិត្តថាត្រូវតែប្រតិកម្មវាមិនមែនជាការឆ្លៀតឱកាសដើម្បីបង្កើតប្រតិការវាមិនមែនជាការកេងចំណេញក្នុងរឿងនយោបាយក៏ប៉ុន្តែគឺជាជំរើសតែមួយគត់ដែលយើងមានគឺជាផ្លូវតែមួយគត់ដែលយើងមានពីព្រោះគេប្រើអំណាចបញ្ឈប់ប្រសងរបស់យើងជាបន្តបន្ទាប់ពីវត្តមួយទៅវត្តមួយបងប្អូនអង្គុយគិតបន្តិចមើលកុំអាគិតពីរឿងច្បាប់រឿងទម្លាប់អីទាំងអស់គិតពីរឿងសមហេតុសមផលសុភ័ក្រវិនិច្ឆ័យក្នុងក្បាលរបស់យើងប្រសងទូទាំងប្រទេសជាង 60,000 នាក់ឥតមានប្រសងណាមួយឥតមាននិន្នាការនយោបាយទេប្រសងប្រហែល 60,000 នាក់ហ្នឹងឥតមានប្រសងណាមួយឥតមាននិន្នាការនយោបាយទេជាទូទៅបើមិន CPP ទេ CNRP បើមិន CNRP ទេ LDP ហើយចុះចង្រៃអីវាមានរឿងតាប្រសងដែលចូលរួមក្នុងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យវាចង្រៃអីកុំអាចគិតដល់រឿងច្បាប់គិតរឿងមនសិការក្នុងក្បាលរបស់យើងចុះវាល្មិចប្រសងដល់60,000អង្គហើយអ្នកអត់មានប្រសងណាមួយអត់មាននិន្នាការនយោបាយប្រសងខ្លះទៅគ្រប់គ្រង CPP ទៅប្រសងខ្លះទៅគ្រប់គ្រង CNRP នឹងទៅប្រសងខ្លះទៅគ្រប់គ្រង CPP គ្រប់គ្រង LDP មក
ចុះហេតុអីបានមិនចង្រៃតែប្រសងដែលចូលរួមជាមួយនឹងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហ្នឹងប្រសងដែលចូលរួមនឹងគណៈបកដតីទៀតវាអត់មានរឿងអីអញ្ចឹងអាណាទទួលយកបានកុំអាគិតពីរឿងច្បាប់គិតពីរឿងសមហេតុសមផលគេថាមកពីយើងហ្នឹងជាចលនាពៀលហើយចុះបើពៀលហេតុអីបានក្រសួងមហាផ្ទៃមិនគិតគូបិទចលនាពៀលហ្នឹងទៅជាគណៈបកនយោបាយស្របច្បាប់ហាមឃាត់មិនឲ្យប្រសងជឿតាមខ្ញុំថាអត់ដែលជឿសោះប្រសងដែលចូលរួមក្នុងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យអត់ដែលជឿសោះអត់ដែលជឿហើយចូលរួមសោះសិតតែយល់ប៉ុន្តែឧទាហរណ៍បើជំនឿជឿតាមគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនឹងពលធរខុសហើយប្រសងចូលរួមជឿខុសក៏ជាសិទ្ធិសេរីភាពរបស់គេដែរអូជំនឿសាសនាសពថ្ងៃហ្នឹងសត្រូវណាស់ហ៎ជំនឿលើយេស៊ូជំនឿលើមូស្លីមហ្នឹងសត្រូវណាស់ហ៎អូគ្រាន់តែគេជឿហ្នឹងមិនបានដែរបងប្អូនប្រជាណាមើលក៏ប៉ុន្តែអ្នកដែលចូលរួមក្នុងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមិនមែនជាប្រភេទមនុស្សជឿណាគឺជាប្រភេទមនុស្សយល់ប៉ុន្តែឧទាហរណ៍បើជឿទៅលើគណៈបកមួយដែលស្របច្បាប់អូគ្រាន់តែជឿហ្នឹងគេគ្មានសិទ្ធិជឿទេខ្លួនឯងមកអាកាត់ថាគេពលធរខុសរួចហើយមកហាមប្រសងមិនឲ្យចូលរួមរឿងអីមិនហៅអហោសខុននឹងហៅអាពៀលពៀលពេញតំហឹងអានេះអីក៏ប្រហើននេះក៏ប្រហើនម៉េះចៅអធិការវត្តច្បារអំពើប៉ិនអាចមោះនេះអីក៏វាប្រហើនម៉េះមកចង់ទប់ចលនាបដិវត្តមួយដែលដើរត្រូវតាមមនសិការជាមនុស្សផងតែដើរត្រូវតាមផ្លូវច្បាប់បងមិនមែនជាក្រុមឧទាមចៅព្រៃទេណាមានច្បាប់ពីក្រសួងមហាផ្ទៃច្បាស់លាស់ណាគេនិយាយថាគេអនុវត្តសំប្រកាសខ្ញុំថាឧទាហរណ៍ឧបមាថាសំប្រកាសហ្នឹងវាត្រឹមត្រូវសំប្រកាសហ្នឹងជាសំប្រកាសដែលជាផ្លូវការបើទៅបីសំប្រកាសជាផ្លូវការក៏មនសិការជាមនុស្សទទួលយកបានដែរពីព្រោះមកបិទអីតសង់ដែលចូលរួមមួយ LDP ហ្នឹងមិនបិទគណៈបកហ្នឹងថ្មងទៅបើគណៈបកហ្នឹងវាពៀលបើគណៈបកហ្នឹងវាមិនត្រឹមត្រូវហ៎មិនក៏បិទអ្នកចូលរួមហ្នឹងនិយាយពីសំប្រកាសហ្នឹងត្រឹមត្រូវមានលក្ខណៈកតិយុត្តក៏យើងនៅតែប្រឆាំងជាមួយនឹងស្មារតីនៃការចេញសំប្រកាសហ្នឹងដែរប៉ិនតាមទម្លាប់សំប្រកាសហ្នឹងវាអត់មានលក្ខណៈកតិយុត្តទៅទៀតពីព្រោះថាសង្ឃប្រកាសនឹងអាចប្រើជាផ្លូវការបានលុះត្រាតែឆ្លងកាត់នាយករដ្ឋមន្ត្រីហ៊ុនសែនយល់ព្រមសិនចុះបើតាំងពីសមាជសង្ឃទូទាំងប្រទេសគេហៅថាសង្ឃវជ្រៈអីគេហ្នឹងឆ្នាំ2015ហ្នឹងចុងឆ្នាំ2015ហ្នឹងសង្ឃវជ្រៈហ្នឹងសម្រេចរួចហើយត្រូវបញ្ជូនទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះបើអត់ត្រូវបញ្ជូនទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់តែសម្រេចដោយក្រសួងនឹងរួចហើយអនុវត្តយកតែម្ដងចុះហេតុអ្វីបានជាសម្ដេចសង្ឃលោកមានសង្ឃដីកាថាណែកុំបញ្ជូនអានឹងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យសោះណានេះសោះបញ្ជាក់ឲ្យឃើញថាសង្ឃប្រកាសនឹងមិនទាន់ប្រើការកើទេត្រូវឆ្លងកាត់ទីស្ដីការគណៈរដ្ឋមន្ត្រីជាមុនសិនស្អាប់តែឥឡូវអត់ឆ្លងកាត់ទីស្ដីការគណៈរដ្ឋមន្ត្រីផងជាស្មារតីបងប្អូនទោះបីសង្ឃប្រកាសហ្នឹង
មានលក្ខណៈផ្លូវការកតិយុត្តពេញទំហឹងក៏ដោយប៉ុន្តែក្នុងស្មារតីនៃសេចក្តីថ្លែងការណ៍នៃសេចក្តីសម្រេចក្នុងសង្ឃប្រកាសហ្នឹងវាមិនស្របជាមួយនឹងមនសិការជាមនុស្សក៏យើងត្រូវតែប្រឆាំងដែរពលរដ្ឋទាំងអស់ណាមានកាតព្វកិច្ចក្នុងការប្រឆាំងជាមួយនឹងច្បាប់ដែលច្បាប់នោះវាប្រឆាំងជាមួយនឹងមនសិការជាមនុស្សចេញជាច្បាប់ក៏យើងត្រូវតែប្រឆាំងដែរច្បាប់បំបត្តិសិទ្ធិបំបត្តិសេរីភាពបំបត្តិមូលដ្ឋានគ្រឹះនៃការរស់នៅរបស់មនុស្សមនសិការជាមនុស្សក៏ត្រូវតែប្រឆាំងសម្បីតែច្បាប់ផងច្បាប់ចេញមកពីរដ្ឋសភាដែលយើងទាំងអស់គ្នាបានជ្រើសរើសតំណាងរបស់យើងឲ្យទៅតែងផងហើយចុះនេះសង្ឃប្រកាសគំថាសង្ឃប្រកាសនេះគ្មានលក្ខណៈកតិយុត្តសម្បីតែមានលក្ខណៈកតិយុត្តក៏មនសិការរបស់យើងត្រូវតែប្រឆាំងត្រង់ថាអីត្រង់ថាប្រសង់ដល់60000នាក់ចូលរួមមួយគណៈបកណាក៏បានហើយចុះវាចង្រៃអីតែសង្ឃ LDP ចូលរួមមួយ LDP មិនបានហេ LDP ពលធរខុសចុះបើពលធរខុសមិនក៏ទៅក្រសួងមហាផ្ទៃនឹងបិទគណៈបកនឹងចោលទៅបើពលធរខុសនឹងស្មានតែអ្នកឯងខាត់ប្រសង់មិនឲ្យចូលរួមក្នុងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនឹងប្រសង់នៅតាមវត្តនឹងប្រជាប្រដ្ឋនៅតាមវត្តនឹងប្រជាប្រដ្ឋនៅតាមផ្ទះនឹងអត់ស្ដាប់សលេងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានទេចុងកំពុងអពលធរខុសនោះអពលធរខុសនោះវាចូលដល់វត្តនោះទោះបីប្រសង់មិនមកចូលរួមក៏ចូលក្នុងវត្តនោះចូលទៅជៀកប្រសង់នោះហើយចុះមិនកំបិតគណៈបកហ្មងទៅមិនមិនបិទសំលេងរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទៅហ្មងទៅវាអាចចោលពីលនេះវាហួហេតុពេកអាកន្ទឺអាចញុករៀងមើលគេធ្វើខុសមកអួតអេប្រាក់ខមវាសនាសង្ហាដែរព្រោះមកអាឡប់មិនឈោក៏ចក់មើលរៀងក៏ទឿមបាន1ម៉ែត្រ50ផងអាចចោលលំមលយោអីក៏វាយ៉ាប់អីយ៉ាប់អត់មើលប្រានបាក់ពាក់អបក្រាបកន្តប់អាចហ៊ូចហើយនិយាយថាម៉េចហេផ្ដាំតែខមវាសនាសង្ហាដែរតែមានចាញ់ខមវាសនាអាសំគិសអាយុប៉ុណ្ណឹងអញ51ហើយហើយមើលប្រានហើយប្រានអញបងអញ51ថាអញនៅអាយុហែហែងងាប់អាស្មាតោះអញនិយាយលេងអាដើរទៅព្រឺដើរទៅកងោឃើញជ្រុះរោមអាបាអញប្រាប់ហែងអញដើរចេញទៅកងោឃើញអញជ្រុះរោមអាភ្លើនិយាយដូចគ្មានដឹងខ្ចល់ឯងអញថាមិនចង់ប៉ះទេអាវ៉ាយ៉ាប់ហួសពីយ៉ាប់វិធានការគ្រប់បែបយ៉ាងត្រូវធ្វើប្រឆាំងជាមួយអាពាលមួយហ្នឹងអាពាលហ្មងបងប្អូនវាទៅសែបគប់ឡើងសត្វអាចុគ្រឿងញៀនយកទៅទប់ទល់ជាមួយនឹងការរើបំរាស់រកយុត្តិធម៌របស់ប្រសង់យើង13អង្គនៅវត្តហូជ្រៃភ្នៅវាដឹកនាំទៅលែងសត្វសក់ក្ហមទាំងអស់កាន់សត្វដបងសួរសួរទៅសត្វអ្នកជុគ្រឿងញៀនជុំវិញវត្តច្បារអំពៅវាហ្នឹងហើយវាសែបគប់បានតែអញ្ចឹងយកទៅវាយយីអាពាលនេះអីក៏វាពាលឯពាលម្លេះហើយវាប្រហើនណាមិនប្រហើនត្រឹមជាមួយនឹងយើងណាវាដៀលសម្ដេចសង្ឃសត្វថាកញ្ចាស់ក្បាលហើយល្ងងភ្លើអញ្ចឹងបានគេមិនឲ្យអាមនុស្សល្ងងកាន់ក្បាលមេក្រូកាន់ក្បាលមេក្រូដឹងខ្ចល់អីទៅសែបគប់ជាមួយបកុលទេវទត្តវាថាយើងថាដៀលឆ្អែតឥឡូវវាចាប់ដើមលូកមាត់ខ្លាខ្លាធំជាងគេស្រុកខ្មែរហ្មងដឹងវានិយាយថាម៉េចហ៎វាថាវាសង្ឃឹមថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅមួយវានៅខាងវាពីព្រោះវាមានសង6000អង្គ
ប្រមូលទាំងសង LDP ទៅទៀតមានប្រជាប្រដ្ឋ10លានអ្នកនៅជាមួយវាអាសំគិសអាបកាយណាស់បំផ្លើសបំផ្លោងចុងក្រោយបំផុតវាសង្ខេបថាម៉េចទេវាថាបើធ្វើនាយករដ្ឋមន្ត្រីហើយមិនធ្វើការដដែលមិនគួរធ្វើនាយករដ្ឋមន្ត្រីទេណែខ្ញុំថានេះលេងហ่ะវាថាមានមនុស្សប្រហែល 70% យល់ថាខំវាសនាមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពីក្រោយវាថា 70% គេសង្ស័យគេយល់ថាខំវាសនាមាននាយករដ្ឋមន្ត្រីហ៊ុនសែននៅពីក្រោយដើម្បីឲ្យដឹងការពិតធ្វើតេស្តបន្តិចមើលគេថាអញ្ចឹងដើម្បីឲ្យដឹងការពិតធ្វើតេស្តបន្តិចមើលជីអានេះជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកាន់អំណាចប្រមូលផ្ដុំវាប្រហើនប៉ុណ្ណឹងចុះសម្ងំជាមួយវាជាមួយយើងបងប្អូនសម័យបន្តិចមើលខ្ញុំថាអានេះដូចការជំងឺទៅសៃប្រសាទអត់ដឹងខ្លាទេនោះលោកដៃយូយូអត់ដឹងខ្លាទេនោះដល់ថាអញ្ចឹងដាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ស្ដាប់គាត់ត្រេះរិះគាត់ពិចារណាគាត់មើលផុសតាំងគាត់សម្រេចចិត្តដល់ខ្លួនគាត់អានេះតាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិននៅខាងវាវាចោទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាមិនសមធ្វើនាយករដ្ឋមន្ត្រីទេព្រោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអត់ធ្វើការធ្វើការម៉េចអញធ្វើការតាមហើយណាបានគេថាអញធ្វើការបើអញមើលទៅឃើញថាខាងទៀតត្រូវអញមិនធ្វើការតាមអារបៀបត្រូវហ្នឹងអានេះទោះធ្វើតាមវាណាយីអាប់ពេលនេះនិយាយពីប្រសងទូទាំងប្រទេសខ្មែរទោះបីជាពេញចិត្តសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឬមិនពេញចិត្តក្តៅដល់កម្រិតណាក៏ដោយបងប្អូនក្តៅដល់កម្រិតណាក៏ដោយសុកចិត្តចូលអាងទឹកឲ្យវាត្រជាក់ហុយក្នុងអាងទឹកអត់ហ៊ានប្រហើនចេញមកទេមានតែអាពីលនេះមួយភ្លឺចុយតម្រាយភ្លឺអាននេះរូបក៏អាក្រក់ល្ងងក៏ល្ងងខូចក៏ខូចអាកន្ទឿអាចញុកនេះអាចចោលលំបលយកអញថាមិនចង់ចលក់ទេគីឡូហែងនេះវាមិនត្រូវមួយគីឡូអញទៅតែសោះគីឡូជនបដិវត្តដាក់ទៅអង្គើស្រុកខ្មែរគីឡូចៅអធិការវត្តអីមួយប៉ិនវាប្រហើនពេកទេបងប្អូនវាហួសហេតុអញ្ចឹងវិធានការផ្លូវច្បាប់ត្រូវតែលែងមួយអាពីលមួយហ្នឹងឯងប្តឹងណាបងប្អូនប្តឹងដាច់ខាតត្រូវតែប្តឹងរឿងហៅសខុនមួយជាបំផុតទេត្រូវតែប្តឹងវានិយាយមកហ្នឹងនិយាយប្រភ្លើអត់ដឹងអីទាំងអស់ហ្មងអានៅតែក្នុងវត្តគ្មានរៀនច្បាប់រៀនទលាប់អីភ្លើ10គុតអាចុយម្រាយយាយយ៉ាប់អាននេះហួសហេតុបងប្អូនហួសហេតុដឹងវានិយាយថាម៉េចហ៎វាថាប្រសងនៅវត្តពោវិលហ្នឹងចុះហត្ថលេខារួចហើយថាឈប់ចូលរួមជាមួយគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឥឡូវមកចូលរួមទៀតអញ្ចឹងនឹងប្រឈមមុខជាមួយនឹងវិធានការចាប់ផ្សឹកយីអាពីលនេះខូចក៏ខូចល្ងងក៏ល្ងងហើយភ្លើទេអីហើយមើលច្បាប់កិច្ចសន្យានៅកិច្ចសន្យាណាដែលធ្វើឡើងតាមការគម្រាមកំហែងណាគម្រាមកំហែងសង្កត់សង្កិនជិះជាន់កិច្ចសន្យាណាដែលខូចប្រយោជន៍តែម្ខាងបានប្រយោជន៍ទៅតែម្ខាងខូចប្រយោជន៍ម្ខាងរួចហើយបានប្រយោជន៍តែម្ខាងកិច្ចសន្យានឹងចាត់ទុកជាមោឃៈកិច្ចសន្យាបង្ខិតបង្ខំបានប្រយោជន៍ទៅតែមួយជាងរួចខូចប្រយោជន៍មួយជាងទៀតកិច្ចសន្យានឹងចាត់ទុកជាមោឃៈហើយចុះអាមោកនឹងក៏វាមិនដឹងខ្យល់អីចឹងមកចាត់បង្ខំគេធ្វើកិច្ចសន្យានេះអានេះ
បើហឺននេះក៏បើហឺនម៉េចងាប់អត់ទាន់ស្គាល់សម្ព័ន្ធណានេះបើហឺនហួហេតុអញ្ចឹងប្តឹងហោសខុនមួយគឺគិតមិនរួចទេរឿងផ្សេងផ្សេងទៀតអ្នកផ្សេងផ្សេងទៀតអានឹងពិចារណាប៉ុន្តែហោសខុនមួយគិតមិនរួចទេដាច់ខាតត្រូវតែទៅជួបគ្នានៅតុលាការនឹងឯងពីព្រោះគឺជាជំរឿតែមួយគត់ដែលយើងមានវារុញយើងបើត្រឹមតែវាវាយបហាយើងតាមរដ្ឋយោបងប្អូនខ្ញុំឲ្យវាវាយទៅវាប្រឆាំងជាមួយការពិតបងប្អូនចុងក្រោយបំផុតគង់តាលីពលធោះងាប់ឯកំប៉ែរ៉ែអញ្ចឹងនេះងាប់ស្មាតោះហាក្បាលឯងហ៎បុកយកអាធិធឆ្លាតហ្នឹងក្បាលហ្នឹងមកលៀនក្បាលហ៎បុកបញ្ចូលគ្នាណាมันបានមកកោសិកាក្បាលអញទេហ៎ពលធោះរាក់កំផែលនឹងស្អីតិចផងមេរៀនរបស់ពុទ្ធជ្រៅម៉ែអត់ជ្រៅហ៎សុកខ្មែរកំរណាស់អ្នកយល់ធម៌ពុទ្ធត្រូវហើយចុះអាសំគិសឯងអា10បានមកយួររបានតាមចាំខ្នល់ណាចង់តឡើងគីឡូហើយឯងច្រឡំតាមឈ្មោះហ៎ឈ្មោះខុនខុនឯងច្រឡំតាមស្មាស្ដាច់ខុនខុនហ្នឹងតាមបត្រីបកតាសំគិសគេរុញឲ្យឯងគេរុញឲ្យឯងទុកឲ្យគេស៊ីណាគីឡូឯងក៏វាយាប់ម៉ែទី1ខុន1គេចមិនរួចទេត្រូវតែប្តឹងហ៎ទី2យើងនឹងទៅសេលិខិតខិតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅក្រសួងធម្មការនិងក្រសួងមហាផ្ទៃសួរថាបើយើងជួបរឿងអញ្ចឹងឲ្យយើងទៅណាឥឡូវនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រសួងមហាផ្ទៃក្រសួងធម្មការក៏គេគិតថាយើងវាមិនហួសហេតុដែរពីព្រោះគេធ្វើបាបយើងឲ្យយើងទៅណាយើងត្រូវតែសួរអញ្ចឹងហើយព្រោះអំណាចប្រមូលផ្ដុំផ្ដុំលើគាត់ទៅសួរគាត់ថាឥឡូវបើយើងរោមអង្គើអាយុធធម៌បែបហ្នឹងយើងទៅណាគណៈបកសម្ព័ន្ធដើម្បីបជាតបតៃនេះមកខុសច្បាប់ស្អីសពថ្ងៃនេះដែលមានបកគលមួយអញ្ចឹងមកទប់ចលនាស្របច្បាប់របស់យើងចង់សួរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចង់សួរក្រសួងមហាផ្ទៃតើគណៈបករបស់យើងគណៈបកខុសច្បាប់រឿងអីចង់សួរក្រសួងធម្មការនឹងជាវិធានការជាចំណាត់ការរបស់ក្រសួងធម្មការចំណាត់ការរបស់ហៅសខុននឹងតំណាងឲ្យក្រសួងធម្មការឲ្យច្បាស់មកស្រួលយើងដឹងថាកន្លែងណាយើងត្រូវបាតកម្មតតុលចំណាត់ការទី2ហ្នឹងទី1ប្តឹងឲ្យហៅសខុនទី2គឺតសែលិខិតទៅស្ថាប័ន3ហ្នឹងទី3សន្និសិទកសែតឲ្យផ្អើលម្ដងបងប្អូនឲ្យផ្អើលពីពួកគណៈបករបស់យើងវាមានមនុស្សខូចច្រើនណាស់បងប្អូនជាពិសេសពួកអាខាតលៀបវាទុបបើគណៈបកអាតូចកបិចកបុកដតៃទៀតហ្នឹងបងប្អូនដោយអាគណៈបកយុវជនកម្ពុជាអីណាហ្នឹងកុំតែវាក្អកវាទៅជួអាចមិនចេញក៏អាពួកវាយោអាពួកស្អីស្អីហ្នឹងវាចុះដែរបងប្អូនវាចុះរហូតយើងមានព័ត៌មានកកកកេងវាមិនចុះទេទាល់តែយើងធ្វើសន្និសិទកសែតហៅវាមកស្មាតោះថាហៅប៉ុនញីញីក្រោយក្រោយអីខ្លះឲ្យវាមកអញ្ចឹងជើងញ៉ៃមួយរឿងវាហ្នឹងទាល់តែអញ្ចឹងមកវាចុះបើអាពួកកបិចកបុកហ្នឹងថាស្មាតោះចូលកទប់នោមវារូតលែរូតជាប់ពងមេបាក់វាបន្តិចហ្នឹងក៏វាចុះខ្សែដែរអាពួកអស់ហ្នឹងនឹងជាស្អីសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនេះរឿងរ៉ាវប៉ុណ្ណាណៃពួកអាអស់ហ្នឹងធ្វើមិនក្តីហើយចាំមើលសម្ព័ន្ធឈ្នះឆ្នោតឯងថោកឯងចាំមើលអញអត់រវល់ជាមួយឯងទេអញនិយាយតែជាមួយប្រជាប្រដ្ឋទេព្រោះរឿងនេះរឿងប្រយោជន៍របស់ប្រជាប្រដ្ឋហើយចាំមើលតែប្រជាប្រដ្ឋ 50% បូក 1 យល់អាសាព័ត៌មានហ្នឹងចាំមកតាមក្រោយទេ
ហើយហ៊ានតែលិចមុខមកសម្ភាសអញហើយមើលប្រធានាធិបតីហ្វីលីពីនហើយតើកងតាក់ខ្លាមកដាក់ជើងលើតុកមកសួរអីសួរមកមិនដាប់ហើយអញចឹងហើយបើគ្មានព័ត៌មានពីអញក៏ហើយទៅហើយមិនបាច់ចុះទេព្រោះអីហើយមិនចុះតាំងពីអញឈ្នះឆ្នោតម៉េះដល់ឥឡូវអញឈ្នះឆ្នោតហើយមិនបាច់ចុះក៏បានទៅវាហួសហេតុពេកបងប្អូនវានឹងគឺថាមានលក្ខណៈលំអៀងមកតាមងអាពួកសារព័ត៌មានហ្នឹងគឺអញ្ចឹងណ៎មកដល់ពេលអញ្ចឹងយើងត្រូវតែធ្វើសន្និសីទកសែតមួយដល់ទី4បងប្អូនជំរឿចុងក្រោយទៀតណាបាតកម្មទល់មួយអាពាលហៅសខុនហ្នឹងហ្មងចុងក្រោយផ្លូវយើង4ហ្នឹងណាដាច់ខាតត្រូវតែដើរខ្លះហើយឬក៏អាចដើរទៅ4ហ្នឹងទី1គឺប្រដឹងណាតសេលិខិតទៅ3ស្ថាប័នដែលខ្ញុំរៀបរាប់ខាងលើហ្នឹងត្រូវតែតសេសន្និសិទសារព័ត៌មានក៏ត្រូវតែធ្វើបាតកម្មចុងក្រោយអាហ្នឹងកំពុងតែពិចារណានេះព័ត៌មានអាប់ដេតតកតមជាមួយនឹងអាពីលហៅសខុនបិទវងកញ្ចក់ចប់ប៉ុណ្ណឹងកុំឲ្យតម្លៃវាពេកឥឡូវនិយាយអំពីរឿងនយោបាយតកតមជាមួយនឹងចលនាកណបសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដើម្បីពង្រឹងពលដែលចូលរួមរបស់យើងឲ្យយល់អំពីមនោគមវិជ្ជានយោបាយរបស់ខ្លួនផងអំពីគោលដៅដែលយើងត្រូវទៅផងអំពីនៃល្អិតល្អន់ក្នុងពាក្យមួយមួយក្នុងដំណើរមួយមួយដើម្បីឲ្យបងប្អូនបានយល់អំពីចលនារបស់ខ្លួនឲ្យបានច្បាស់លាស់ស្គាល់ខ្លួនឯងកាន់តែច្បាស់បងប្អូនកាន់តែមានទំនុកចិត្តស្គាល់ក្រុមខ្លួនឯងកាន់តែច្បាស់បងប្អូនកាន់តែមានសទ្ធាជ្រះថ្លាក្នុងការចូលរួមខ្ញុំឃើញមានការមិនយល់ច្រើនដងច្រើនសារទោះបីជាខ្ញុំបានពន្យល់ច្រើនដងច្រើនសារអំពីរឿងការធ្វើនយោបាយមិនចង់បានសន្លឹកឆ្នោតថ្ងៃនេះខ្ញុំចង់លើកយករឿងនឹងយកមកនិយាយទៀតគេនិយាយថាវាគ្មានគណៈបកណាមួយធ្វើនយោបាយមិនចង់បានសន្លឹកឆ្នោតសោះឡើយវាអត់មានគ្មានគណៈបកណាមួយធ្វើនយោបាយមិនចង់បានសន្លឹកឆ្នោតអ្នកណាថាធ្វើនយោបាយមិនចង់បានសន្លឹកឆ្នោតអ្នកណាធ្វើនយោបាយមិនចង់បានអំណាចសិទ្ធិភូតទាំងអស់ខ្ញុំចង់ឲ្យបងប្អូនជាពិសេសអ្នកគាំទ្រគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យយល់ពីពាក្យថាយើងធ្វើនយោបាយមិនសំដៅចង់បានសិលឹកឆ្នោតមិនសំដៅចង់បានអំណាចទេតើមានន័យថាម៉េចបងប្អូនណាប្រតិកម្មដែលយើងរុញទៅវិញថាយើងមិនចង់បានសិលឹកឆ្នោតយើងមិនចង់បានអំណាចវាកើតឡើងក្រោយពាក្យចោទប្រកាន់របស់គេជាប្រតិកម្មផ្លូវចិត្តរបស់យើងដែលកើតឡើងក្រោយពីប្រតិកម្មរបស់គេចំពោះចលនារបស់យើងមែនយើងចង់និយាយមុនទេណាវាគឺជាប្រតិកម្មផ្លូវចិត្តដែលយើងមានក្រោយពីការចោទប្រកាន់របស់គេចំពោះចលនារបស់យើងឯងរៀបរងពោកអញ្ចឹងបងប្អូនពិចារណារៀបរងពោកអញ្ចឹងបងប្អូនក្នុងបំណងដើម្បីអីបើយល់គ្នាឲ្យចេះបើយល់គ្នាឲ្យយល់ដើម្បីធ្វើចលនាមួយទៅរកគោលដៅដែលយើងយល់ថាជាផលប្រយោជន៍របស់ពួកយើងទាំងអស់គ្នាគោលដៅរបស់យើងគឺអញ្ចឹងអានអ្នកក្បែរខាងដើរមកជន់រងគ្រោះសោះហ្នឹងជាមនុស្សដែលយើងត្រូវសង្គ្រោះសោះហ្នឹងបងប្អូនគាត់ដើរមកក៏ស្អស់ទាំងអត់គាត់និយាយថាម៉េចហ៎ពួកអស់នេះមករមណាទៀតហើយមករស្លឹកឆ្នោតទៀតហើយពួកអស់នេះធ្វើនយោបាយចង់បានតំណាច់ចង់បានតែស្លឹកឆ្នោតបងប្អូនពិចារណាមើលបងប្អូនទទួលកើតទេអារម្មណ៍របស់បងប្អូនទទួលកើតទេ
ដែលខ្ញុំនិយាយថាពាក្យដែលនិយាយថាយើងមិនធ្វើនយោបាយចង់បានអំណាចចង់បានសិលឹកឆ្នោតនោះគឺជាប្រតិកម្មផ្លូវចិត្តក្រោយពីគេចោតប្រកាន់មកយើងគេចោតប្រកាន់មកគេចាប់ប្រកាន់វងយើងឃើញយើងរៀបចំគណៈបករៀបចំវេទិកាអញ្ចឹងគេថាម៉េចគេថាពួកអាហ្នឹងមកធ្វើនយោបាយចង់បានតែសិលឹកឆ្នោតទេចង់បានអំណាចទៀតបងប្អូនសម័យបន្តិចមើលក្នុងចិត្តរបស់យើងគេថាអញ្ចឹងយើងទទួលយកបានទេទទួលយកវាអត់បានពីព្រោះចិត្តរបស់យើងវាមិនចង់បានអំណាចទេមិនបានចង់បានសិលឹកឆ្នោតទេពាក្យថាចង់បានអំណាចពាក្យថាចង់បានសិលឹកឆ្នោតហ្នឹងគឺវាភ្ជាប់ជាមួយនឹងប្រយោជន៍ផ្ទាល់ខ្លួនវាយល់ថាយើងចង់ធ្វើធំយើងចង់បានអំណាចដើម្បីសួលរោស៊ីខ្លួនឯងចង់បានសិលឹកឆ្នោតហ្នឹងគឺថាចង់ធ្វើធំចង់មានមុខមានមាត់ចង់ជាប់ឆ្នោតអីទៅអញ្ចឹងណាហើយចិត្តរបស់យើងវាអត់អញ្ចឹងដល់អត់អញ្ចឹងយើងបដិសេធថាទេយើងមិនមែនធ្វើនយោបាយចង់បានអំណាចទេយើងមិនមែនធ្វើនយោបាយចង់បានសិលឹកឆ្នោតទេវាត្រឡប់មកយើងវិញវិញវាថាមិនដែលអាណាធ្វើនយោបាយមិនចង់បានអំណាចទេមិនចង់បានសិលឹកឆ្នោតទេខ្ញុំថាសិលឹកឆ្នោតអំណាចនឹងមានន័យថាម៉េចហេមានន័យថាម៉េចមិនដឹងទេប៉ិនបើអត់សិលឹកឆ្នោតអត់អំណាចហែងជួយរៀសមិនកើតបើហែងចង់ជួយគេអញ្ចឹងហែងនិយាយថាហែងចង់ជួយប៉ិនហែងអត់ចង់បានសិលឹកឆ្នោតឃើញវាឃើញត្រឡប់ទេបងប្អូនមេលហាត់ដៃកូនលហាត់ភ្នែកអត់ទាន់អត់យើងសួរទៅវាវិញចុះបើសិលឹកឆ្នោតអំណាចយកមកដើម្បីជួយគេមិនប៉ិនហែងចោតអញហាបងប្អូនសម័យមើលតើយើងត្រឡប់ត្រឡិនឬវាត្រឡប់ត្រឡិនបងប្អូនអង្គុយគិតតិចតើយើងត្រឡប់ត្រឡិនឬវាត្រឡប់ត្រឡិនវាឃើញយើងរៀបរងឃើញយើងដើរឃោសនាវានិយាយថាយើងចង់បានសិលឹកឆ្នោតយើងចង់បានអំណាចក្នុងពាក្យរបស់វាហ្នឹងវាបង្កប់ន័យថាយើងចង់បានប្រយោជន៍ផ្ទាល់ខ្លួនសួរយើងព្រមទទួលហើយអារម្មណ៍របស់យើងយើងព្រមទទួលហើយយើងអត់ព្រមទទួលដល់យើងអត់ព្រមទទួលវាថាចុះបើអត់បានអំណាចអត់បានសិលឹកឆ្នោតហែងថាចង់ជួយរៀសហើយជួយមិនកើតបងប្អូនពិចារណាមើលអាណាត្រឡប់ត្រឡិនអាណាត្រឡប់ត្រឡិនបើឯងយល់ថាអំណាចហ្នឹងគ្រាន់តែដើម្បីជួយគេទេណាសិលឹកឆ្នោតគ្រាន់តែដើម្បីជួយគេទេចុះហេតុអ្វីបានជាហែងនិយាយថាពួកអស់ហ្នឹងចង់បានតែអំណាចហែងក៏មិននិយាយថាអូយពួកគេនងាគេចង់ជួយមនុស្សណាគេខំប្រឹងដើររកសិលឹកឆ្នោតរកការគ្រប់គ្រងហ្នឹងគឺដើម្បីឲ្យបានអំណាចយកទៅជួយមនុស្សតើវាត្រូវនិយាយអញ្ចឹងដល់ពេលអាកន្លែងហ្នឹងយើងនិយាយថាយើងធ្វើនយោបាយមិនមែនព្រោះតែចង់បានសិលឹកឆ្នោតមិនមែនព្រោះតែចង់បានអំណាចគេនិយាយថាវាមិនដែលអាណាធ្វើនយោបាយមិនចង់បានអំណាចបងប្អូនពិចារណាមើលអាណាត្រឡប់ត្រឡិនអញ្ចឹងពេលដែលបងប្អូនត្រូវបានគេចោទប្រកាន់ថាបងប្អូនចង់បានសិលឹកឆ្នោតបងប្អូនចង់បានអំណាចបងប្អូនត្រូវសួរទៅគេវិញថាហើយចង់និយាយថាម៉េចហ្នឹងហើយចង់និយាយថាអញចង់បានប្រយោជន៍ផ្ទាល់ខ្លួនឬហើយចង់និយាយថាអញចង់បានអំណាចហ្នឹងយកទៅជួយប្រជាពលរដ្ឋចង់បានការទទួលខុសត្រូវមួយដើម្បីយកទៅជួយប្រជាពលរដ្ឋសួរវាឲ្យច្បាស់សិនចាំយើងប្រតិកម្មគេវាយយើងរាល់ថ្ងៃវាយអាកន្លែងហ្នឹងខ្ញុំស្អប់បំផុតអាមនុស្សមូលចេតនារបស់មនុស្សចេតនារបស់យើងគឺបដិសេធអាប្រយោជន៍ផ្ទាល់ខ្លួនដល់ពេលវានិយាយមួយយើងវានិយាយថាយើងធ្វើនយោបាយអត់ចង់បានអំណាចអត់ចង់បានសិលឹកឆ្នោតបើអត់ចង់បានសិលឹកឆ្នោតជួយគេមិនបានវាទៅជាត្រឡប់ត្រឡិនអញ្ចឹងទៅវិញណាបងប្អូនមកដល់ថ្ងៃហ្នឹងអត់ទាន់ជ្រះស្លាស់ណាអញ្ចឹងអេខ្ញុំចុះមកហ្នឹងប៉ិតអះខ្ញុំចង់បានសិលឹកឆ្នោតខ្ញុំចង់បានអំណាចខ្ញុំថាអញអត់ទេហ៎មិនរឿងម៉ែអញតែអញទេបើអញប្រាប់ឲ្យអញ
អញមិនភ័យរឿងស្រុកខ្មែរតាអញទេវើយមិនមែនរឿងម៉ែអញតាអញទេវើយរឿងទាំងអស់គ្នាអញមិនទៅមិនណាអូនណាលឹកជង្គង់ថ្វាយអង្គមអោបគេអោបឯងចង់បានសិលឹកឆ្នោតយកចិត្តគេចិត្តឯងប្រទេសទាំងអស់គ្នាមិនមុខដូចម៉ែអញទេតែងាប់ឯណាងាប់ហ៎អញចឹងអាហ្នឹងហើយចិត្តរបស់អ្នកចង់បានសិលឹកឆ្នោតយកទៅជួយគេគឺអាចឹងបើអាអ្នកចង់បានសិលឹកឆ្នោតដើម្បីប្រយោជន៍ផ្ទាល់ខ្លួនអោវាលឹកវាក្រាបវាអែបវាអោបហើយហើយក្បាលកញ្ចាស់កញ្ចាស់ហើយនេះមនុស្សក្បាលប៉ុណ្ណឹងណានៃមិនមែនគោទេណាហើយថ្លឹងទៅថ្លឹងទៅក្នុងដួងចិត្តមនុស្សបន្តិចមើលវិនិច្ឆ័យមនុស្សត្រូវវិនិច្ឆ័យតាមបេះដូងរបស់មនុស្សបងប្អូនឃើញគេអោបយើងឃើញគេធ្វើដូចជាស្រឡាញ់យើងឃើញគេចង់មូលដ្ឋានបងប្អូនត្រូវស្ទង់ចិត្តរបស់គេថាគេចង់បានអីមនុស្សចង់ជួយហ៎បងប្អូនងប់ញ៉ៃមិនស្រួលតែផ្ទះវិញប្រុចអត់រវល់ទេប៉ុន្តែចំពោះមនុស្សគិតប្រយោជន៍តខ្លួនណាបងប្អូនវាឲ្យបងប្អូនខាមិនក៏ដោយវាទ្រាំទាំងអស់ខ្ញុំថាមនុស្សបងប្អូនណាក្បាលប៉ុណ្ណឹងបើបងប្អូនស្ទង់មើលបងប្អូនច្បាស់ជាដឹងថាអាណាធ្វើនយោបាយដើម្បីប្រយោជន៍តខ្លួនអាណាធ្វើនយោបាយដើម្បីជួយមនុស្សបងប្អូនទៅរកឲ្យបានអាអ្នកនយោបាយធ្វើនយោបាយដើម្បីជួយមនុស្សដូចលីគាត់យូរគាត់និយាយថាណាខ្ញុំចូលទីលាននយោបាយខ្ញុំមិនមែនមករកសេចក្តីស្រឡាញ់ទេណាខ្ញុំមិនមែនមករកសិលឹកឆ្នោតទេគឺខ្ញុំមកជួយប្រជាពលរដ្ឋតាមការយល់របស់ខ្ញុំបើខ្ញុំឃើញតែឯងខុសខ្ញុំត្រូវថាបើខ្ញុំជានាយករដ្ឋមន្ត្រីបើខ្ញុំឃើញតែកន្លែងនោះវាខុសខ្ញុំត្រូវតែបិទឧទាហរណ៍ថាប្រជាពលរដ្ឋគាត់ចូលចិត្តផឹកស្រាតែបើអញយល់ថាផឹកស្រាមិនកាត់អញបិទបើអញយល់ថាចាក់ឆ្នោតមិនកាត់អញបិទបាត់សិលឹកឆ្នោតបាត់ទៅអញ្ចឹងអ្នកនយោបាយវាត្រូវអញ្ចឹងតែអ្នកនយោបាយស្រុកខ្មែរណាហ៊ានបងប្អូនព្រោះតែមិនហ៊ានអាកាត់ហ្នឹងបងប្អូនដល់អំពើពុករលួយអំពើស្មោកគ្រោកភាពអយុត្តិធម៌ច្រើនណាស់កើតក្នុងស្រុកខ្មែរបងប្អូនឃើញប្រធានាធិបតីហ្វីលីពីននេះអាណាមុនមកគឺថាមកសម្របសម្រួលសម្របសម្រួលមកអាណត្តិវា6ឆ្នាំសម្របសម្រួលសម្របមួយវាមិនអាកាត់សោះទុកឡើងស្មោកគ្រោករហូតដល់ប្រធានាធិបតីហ្វីលីពីនថ្មីយកមកញ៉ៃពីអាផងកាត់ផងវះយោវាវចេញផងលៀងទឹកផងមិនចង់អស់ទេព្រោះវាយូរហើយស្រុកខ្មែរចឹងបងប្អូនស្រុកខ្មែរចឹងស្រុកខ្មែរចឹងដែលខ្ញុំចេះតែនិយាយថាស្រុកខ្មែរវាត្រូវការការវះកាត់ត្រូវការការវះកាត់មកកបិតមុតណាស់បងប្អូនវះអត់មានដាក់ឆ្នាំព្យាបាលអីទេគឺវះកាត់បងប្អូនវះកាត់តែយើងកាន់ការងារប្រទេសជាតិទៅបងប្អូនអើតើរកឃើញថាជាសណ្ដានសណ្ដានបងប្អូនស្គាល់សណ្ដានណាមន់វាមិនអាចរស់នៅក្នុងទឹកជាមួយទាបានទេសណ្ដានមន់សណ្ដានទាក៏វាមិនអាចរស់នៅលើត្រើងបានដែរអើតើរកឃើញជាសណ្ដានថាហែងវាខូចជាសណ្ដានគឺថាដកចោលហ្មងបងប្អូនដកចោលហ្មងត្រូវរកវិធីដកហ្មងបងប្អូនជាពិសេសពួកតឡាការនេះបងប្អូនសម្បូរណាស់អាខូចជាសណ្ដានវាមិនអាចដើរក្នុងផ្លូវត្រឹមត្រូវបានទេពីព្រោះសណ្ដានបងប្អូនសណ្ដានតទៅជាខ្មៅខ្មៅទៅជាសោះដល់លប់ទៅលិនទៅលប់ទៅលិនចោលស្របច្បាប់បងប្អូនអាណារស់កើតអាណារស់កើតវាហួសហេតុបងប្អូនហួសហេតុហើយបើថាដកមួយចេញទៅខ្លាចបាត់សិលឹកឆ្នោតអាហ្នឹងអត់ហ៊ានវាកាត់អាហ្នឹងអាហ្នឹងមើលតែលោកនាយករដ្ឋមន្ត្រីយើងមើលថ្ងៃមុនតដកស្អីណាប្រធានមន្ត្រីអប់រំប្រធានមន្ត្រីសុខាភិបាលរាជធានីភ្នំពេញ
ឃើញលោថាដកចឹងទៅបានសលឹកឆ្នោតឯណាឯងគាត់គេគ្រប់ត្រដល់ពេលមានគេឲ្យយោបល់គាត់ថាអើយមន្ទីរសុខាភិបាលនឹងគេធ្វើត្រូវហើយបើសិនណាជាទៅដកគេអញ្ចឹងមន្ត្រីដែលល្អល្អលែងហ៊ានអនុវត្តច្បាប់ហើយអេគាត់មើលទៅដូចមិនស្រួលយកមកដាក់វិញឃើញទេថាអត់ហ៊ានវះកាត់បងប្អូនអត់ហ៊ានវះកាត់មុនដំបូងផងដាក់កន្លែងផ្សេងដល់ពេលគេថាដាក់កន្លែងផ្សេងក៏មិនកើតដែរវាហាក់បីដូចជាបំបាក់ទឹកចិត្តមន្ត្រីដែលល្អល្អអនុវត្តច្បាប់យកមកដាក់កន្លែងដែរវិញហើយគេថាម៉េចនយោបាយឈ្នះឈ្នះខាង ABC ក៏ឈ្នះខាងណេះក៏ឈ្នះបងប្អូនអើយគ្មានអីក្រៅពីមិនឈ្នះខ្លួនឯងទេបងប្អូនបើឈ្នះខ្លួនយើងកុំលវល់ពីរឿងខ្លួនយើងកើតមកដោយមនុស្សជននឹងចាក់ទៅសាំងអានបានបើថាដោតភ្លើងដោតតែភ្លើងអញសាកបានមួយថ្ងៃបាយតែ3ពេលបានណាទុកអញធ្វើការអាណាស្អប់ស្រឡាញ់ទុកម្ដុំវះកាត់មកបងប្អូននិយាយពីគ្រឿងញៀនឥឡូវចូលដល់វត្តហើយបងប្អូនគ្រឿងញៀនចូលដល់វត្តលោកសង្ឃជួយគ្រឿងញៀនអស់ចាជាងនឹងទៅទៀតបងប្អូនគុកដាក់គ្រឿងញៀនគុកដាក់អ្នកទោសគ្រឿងញៀនបងប្អូនលក់គ្រឿងញៀននៅក្នុងទៀតលក់គ្រឿងញៀនអាយយអញគ្រាន់តែស្ដាប់ឮអញបាក់សក់កន្លែងបក្រាបគ្រឿងញៀនលក់គ្រឿងញៀនបងប្អូនណាដល់ថ្នាក់នឹងហើយបងប្អូនពិចារណាមើលរឿងអីដែលមិនត្រូវការការវះកាត់បងប្អូនគ្រូបង្រៀនច្រើនណាស់បងប្អូនណាអត់មានមនសិការក្នុងការអប់រំសិស្សបើសិនណាជាបងប្អូនកាន់ការងារប្រទេសជាតិបងប្អូនទុកគ្រូបង្រៀនរបៀបនឹងចាទុកគ្រូបង្រៀនរបៀបនឹងសួរតើកូនសិស្សដែលបណ្ដុះបណ្ដាលដល់គ្រូបង្រៀនរបៀបនឹងតើវាទៅជាស្អីអញ្ចឹងបានខ្ញុំថាស្រុកខ្មែរវាត្រូវការការវះកាត់បងប្អូនវះកាត់ថាយើងជាអ្នកឆ្នោតបងប្អូនថាវះកាត់ហ្មងអ៊ីស្មាតោះចង់បង្កើតតឡាការពិសេសពិសេសសម្រាប់ស្ថានភាពពិសេសដោយស្រុកខ្មែរមនុស្សដែលយើងទុកចិត្តថាមនុស្សល្អបងប្អូនទុកចិត្តថាមនុស្សនឹងវាត្រឹមត្រូវរមកយើងស្គាល់ច្បាស់ណាស់ហ្នឹងថាមនុស្សវាល្អវាត្រឹមត្រូវបង្កើតច្បាប់ពិសេស10 20អ្នកហ្នឹងបាញ់អាណាចោលក៏បានស្រុកខ្មែរឲ្យតែ10អ្នកថាបាញ់បាញ់ដល់ថ្នាក់ហ្នឹងហ្មងពួកអីដើម្បីបង្ក្រាបបើមិនធ្វើអញ្ចឹងវាទៅអត់រួចទៅមិនរួចបងប្អូនមើលហ្វីលីពីនមើលវាទាល់តែធ្វើត្រូវប្រើកណ្ដាប់ដៃដៃក្នុងស្ថានភាពជាក់ស្ដែងរបស់ប្រទេសហ្នឹងយើងត្រូវធ្វើអញ្ចឹងណាខ្ញុំកំពុងអដេកគិតថាតើត្រូវមានច្បាប់ស្អីដែលពិសេសពិសេសប៉ុន្តែវាមិនអនុម័តដល់យើងណាវាអនុម័តដោយរដ្ឋសភាឧបមាថាយើងបង្កើតមកហ្មងយើងដឹងថាមនុស្សនឹងត្រឹមត្រូវតែមនុស្សនឹងដូច្នេះត្រូវដាក់ហ្មង50អ្នកឬ100អ្នកហ្នឹងហើយចង់បាញ់អាណាក៏បានដែរស្រុកខ្មែរដាក់ពីព្រោះយើងຕົកចិត្តមនុស្សហ្នឹងហ្មងដាក់អស់តែ100អ្នកអើបងប្អូនក្រាបហ្មងហួសហេតុមនុស្សឈាមថោកថោករបៀបហៅសកុនអីបងប្អូនចាណាមើលហើយមកកាន់ក្នុងស្ថាប័នបាពុទ្ធសាសនាស្ថាប័នដែលត្រូវបានគេគោរពអស់ចាប៉ុណ្ណាបងប្អូនគ្រាន់តែវាណារស់នៅជាមួយយើងកិច្ចការមួយចំនួនយើងតាំងហ៊ានប្រាប់វាផងព្រោះយើងដឹងថានេះមនុស្សគ្រោះថ្នាក់ណាស់បែកពីឯងមួយខែពីរខែស្រាប់តែលឺវាថាអានឹងឡើងធ្វើនាយកប្រធាននាយកដ្ឋានណាចុយមរាយមនុស្សចឹងឡើងធ្វើធាននាយកដ្ឋានណាស្ងាត់ស្ងាត់ឡើងដល់អគ្គនាយកឡើងដល់អនុរដ្ឋលេខាធិការចុយមរាយអាមនុស្សខូចខូចនឹងឡើងដល់កន្លែងហ្នឹងណាអញ្ចឹងបានបងប្អូនហើយស្ថាប័នច្រើនណាស់ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនអាចពឹងពាក់ជាមុខជាមាត់បានទេឧបមាថាចង់ដោះស្រាយបញ្ហាវិវាទដីធ្លីអីទៅពឹងអីរបាយការណ៍ពីមេភូមិនោះទៅពឹងអីរបាយការណ៍ពីមេឃុំនោះទៅពឹងអីរបាយការណ៍ពី
ជំនាញស្រុកអីនោះសិតតែគ្នាវាហ្នឹងចៅវាផ្គុំក្បាលគ្នាស៊ីដីរៀនហ្នឹងហើយតែយករបាយការណ៍ពីវាមកធ្វើអីកើតបងប្អូនណាប្រជាប្រដ្ឋបាត់សេចក្តីទុកចិត្តលើមន្ត្រីរាជការលើស្ថាប័នរដ្ឋពេលយើងជាអ្នកឆ្នោតទៅធ្វើទាល់តែប្រជាប្រដ្ឋមានការទុកចិត្តលើស្ថាប័នរដ្ឋវិញតែស្ថាប័នរដ្ឋថាមិនចឹងហើយយីអស់ចាណាបងប្អូនណាខ្ញុំទៅបុកឡានគេគេបុកឡានយើងយេអេឲ្យតែបុកដឹងតែវាអាធំនឹងខុសហ្មងបុកឯងពីក្រោយសោះណាពីចំហៀងតឹងហ្មងទុកឡានឯងរាប់ខែនៅនឹងហើយតែមើលតែបូមតាំងពីព្រេងឡើងអស់ចាហ្មងចូលមកផ្លាក់អស់លេងព្រេងថាមកឡានយើងរុញហ្មងអស់មិនដឹងជាគ្រឿងស្អីគ្រឿងស្អីអស់អាលេងយីចោលនៅក្នុងស្ថាប័ននឹងចុងវាអស់ចាណាស់បងប្អូនអស់ចាអញ្ចឹងបានខ្ញុំឃើញកសែតអីឲ្យតែចុះថាណែសូមបងប្អូនម្ចាស់ម៉ូតូដែលចោលប្លន់ឥឡូវយកម៉ូតូទៅវិញខ្ញុំថាយកក្តាស់កសែតអញយកខ្ញុំអញខ្ញុំថាអីខ្ញុំអញក្តាច់ក្តាច់ក្តាច់អញអត់ជឿទេអញអត់ជឿទេมันមានអញ្ចឹងទេវាគ្មានទេកុំមកលើថាអូស្ថាប័នជំនាញខាងនេះគេអាណិតប្រជាប្រដ្ឋណាស់បាជាប្រដ្ឋអត់ដីធ្លីឥឡូវគេរៀបចំគម្រោងយកបាជាប្រដ្ឋទៅចែកដីធ្លីត្រុំហាច់តាយកខ្សែមកអានក្តាច់ក្តាច់អញអត់ជឿទេអត់មានអាណាចឹងទេស្រុកខ្មែរអត់ទេបើវាមិនប្រកបលួចស៊ីនៅក្នុងហ្នឹងគឺមិនអាចហ្មងមិនអាចហើយចុះដល់កម្រិតហ្នឹងហើយបងប្អូនពិចារណាមើលហើយចុះហេតុអីប៉ុណ្ណឹងហើយនៅតែបានស្លឹកឆ្នោតបងប្អូនមកពីអាគណៈបកប្រឆាំងវាយ៉ាប់ពេកយ៉ាប់ពេកហើយចុះហេតុអីបានអាគណៈបកប្រឆាំងនឹងបាន55ក៏អីដែរអាគណៈបកប្រឆាំងយ៉ាប់សោះនេះថាមកពីរដ្ឋាភិបាលយ៉ាប់ពេកយ៉ាប់តែយ៉ាប់ទៅយ៉ាប់មកណាហេតុអីបានជារដ្ឋាភិបាលបែបហ្នឹងរួចហើយនៅតែមានស្លឹកឆ្នោតថាមកពីអាគណៈបកប្រឆាំងវាយ៉ាប់ពេកចុះអាគណៈបកប្រឆាំងវាយ៉ាប់ពេកបើបាន55ក៏អីដែរថាមកពីរដ្ឋាភិបាលវាយ៉ាប់ពេកវាទៅមកអញ្ចឹងបងប្អូនវត្តដាក់របស់វាណាបើថាបានកាន់ការងារប្រទេសជាតិវិញបងប្អូនហើយបងប្អូនខ្ញុំប្រាប់ថាច្បាប់ប៉ះលៀកច្បាប់ប៉ះលៀកហ្មងគាត់តែមកចិត្តចំហាយច្បាប់ប៉ះលៀកខ្លួនគេច្រើននិយាយថាម៉េចឯងស្រុកខ្មែរគេច្រើននិយាយថាអ្នកធំស្រុកខ្មែរអ្នកមានលុយស្រុកខ្មែរមិនខ្លាចច្បាប់ទេគេនិយាយចឹងអ្នកធំស្រុកខ្មែរអ្នកមានលុយស្រុកខ្មែរមិនខ្លាចច្បាប់ទេខ្ញុំថាមិនមែនអញ្ចឹងទេអ្នកធំស្រុកខ្មែរអ្នកមានលុយស្រុកខ្មែរហេតុអីបានមិនខ្លាចច្បាប់មកពីច្បាប់វាមិនគួរឲ្យខ្លាចវាអត់គួរឲ្យខ្លាចបងប្អូនបងប្អូនអង្គុយគិតមើលបងប្អូននៅស្រុកយួនណាគ្រឿងញៀនវាអាកោបងប្អូនគ្រឿងញៀនវាស្លាប់ដល់ពេលចុងស្វាងហ្មងដល់ពេលមកដល់ស្រុកខ្មែរពួកអត់ដាល់នោះរត់ពន្ធគ្រឿងញៀនស្រុកខ្មែរថាពួកអត់នឹងវាអត់ខ្លាចច្បាប់ទេខ្ញុំថាអត់ទេមកពីច្បាប់មិនគួរឲ្យខ្លាចបើច្បាប់គួរឲ្យខ្លាចមើលទៅឥឡូវហ្នឹងបងប្អូនទៅឥឡូវហ្នឹងច្បាប់បើសម្ព័ន្ធកាន់ណាបងប្អូនដើរមកចិត្តហ្នឹងថាលៀកហើយលៀកបងប្អូនខ្ញុំអត់មានអីទេជីវិតតែមួយឆ្កលម៉ែឪក៏អត់មានប្រពន្ធកូនក៏អត់មានដែរធ្វើឲ្យស្អាតមុននឹងខ្ញុំស្ដាប់ទុកជាកាដូជូនរំឈាមចំនួនក្រោយរបស់យើងមើលមុខប្រជាប្រដ្ឋហ្នឹងហ្មងបងប្អូនជាពិសេសគឺមើលទៅកាន់កូនក្មេងបងប្អូនសំណោះណាស់បងប្អូនសំណោះណាស់ពីព្រោះវាមិនមែនជាអ្នកកើតមកទេវាមិនមែនជាអ្នកសុំកើតមកទេយើងអ្នកបង្កើតវាពេលមើលទៅវាបងប្អូនណាសំបីតបងប្អូនសំបីតកូនរបស់បងប្អូនអោបនៅដៃនោះមិនមែនកូនខ្ញុំណាបងប្អូនតែមនសិការជាមនុស្សណា
ប្រាប់ខ្ញុំថាអញគឺជាជីតាវាអញមិនធ្វើអត់មានអាណាធ្វើទេបើអញតែដេកភ្លាមអត់មានពីណាធ្វើភ្លាមខ្ញុំយល់ថាថៃបតកូនរបស់បងប្អូនតែជាការទទួលខុសត្រូវរបស់ខ្ញុំអ្នកមានរក្សាខ្សត់ដោយសម្ពុតពាត់ពីក្រៅអ្នកប្រាជ្ញរក្សាក្លៅដោយសម្ពើនៅសម្បានខ្ញុំឃើញកូនក្មេងខ្ញុំថាកូនណាកូនទោះបីឈាមអ៊ំឈាមពូឈាមប៉ាឈាមតាក្រាលពេញផែនដីក៏ដោយកូនក៏ពេញចិត្តដែរដើម្បីបង្កើតសង្គមថ្លៃថ្នូរឲ្យពួកកូនកូនដើម្បីរស់នៅឈឺចិត្តណាស់បងប្អូនឈឺចិត្តណាស់រស់មិនបានទេសតទៅជាខ្មៅខ្មៅទៅជាសបងប្អូនរស់មិនកើតទេមិនមែនយើងរស់ស្រួលហើយយើងចង់ទៅដើមអំណាចពីគេឯណាយើងសួរទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតើសង្គមរបស់គាត់ហ្នឹងវាអាចយុត្តិធម៌ប៉ុណ្ណាហើយសួរថាតើយើងទៅរកយុត្តិធម៌នៅទីណាបងប្អូនប្រជាជនតើយើងទៅរកយុត្តិធម៌នៅទីណាវាអត់មានកន្លែងដែលយើងរកយុត្តិធម៌អាត្រង់ហ្នឹងដែលត្រូវតែធ្វើនយោបាយតើមិនឲ្យយើងធ្វើនយោបាយដើម្បីឲ្យមានយុត្តិធម៌តើទៅធ្វើម៉េចបើសង្គមនៅវាមានយុត្តិធម៌ហើយគឺអូខេតែវាអត់គាត់ដែលដឹងអត់នៅតាមប្រព័ន្ធតឡាកាសោះទៅជាខ្មៅក្បៅទៅជាសោះបើគ្មានលុយគឺមិនអាចឈ្នះបានទេទោះបីយើងត្រឹមតែក្តីវាឲ្យយើងចាញ់រស់កើតអត់រស់កើតអត់រឿងនឹងជារឿងពិតគាត់ត្រូវតែទទួលយកការពិតបើគាត់អត់ទទួលយកការពិតទេសួរថាតើទៅដោះស្រាយបញ្ហាយ៉ាងម៉េចឲ្យយើងរងអំពើអយុត្តិធម៌រួចហើយមិនឲ្យយើងស្រែកយើងស្រែករងយុត្តិធម៌គាត់មិនដោះស្រាយឲ្យរឿងអីនេះយើងមិនត្រូវធ្វើនយោបាយបងប្អូនយ៉ាងណាមើលវាត្រូវតែធ្វើនយោបាយដោយជាមិនផុតសកលខ្មែរមិនមែនរឿងល្មមជាទេណាបងប្អូនគឺជារឿងដែលត្រូវការការវះកាត់ការវះកាត់បងប្អូនបើយើងកាន់ការងារប្រទេសជាតិបងប្អូនខ្ញុំថាវះគ្រប់ស្ថាប័នទាំងអស់ខ្ញុំមិនអោយពួកអាសភាវៈអាក្រក់ណាមួយមកចូលក្នុងតំណែងតួនាទីរបស់រដ្ឋឡើយអត់អោយមួយទៅអសោះបងប្អូនអត់សោះយើងមានបច្ចេកទេសក្នុងការតាមដានយើងមានពួកដែលមានធម្មភាពជាមនុស្សល្អដាក់ហែងតែ4 10នាក់ចូលក្នុងស្ថាប័ននឹងដឹងច្បាស់ណាស់ថាអាណាខូចអាណាបកែអែបអបមេអានេះមានក្នុងចិត្តតែវាអត់ហ៊ានចេញអត់មានហ៊ានចេញផិនមកខាងក្រៅគិតមនុស្សទេចម្រាស់តួទៅអស់រកមើលបកុលដែលមានសណ្ដានចង់បំរើមនុស្សទើបឲ្យកាន់ការងារប្រទេសជាតិជាពិសេសគឺស្ថាប័ននយោបាយចម្រាស់តួអស់បងប្អូនកសាងពូជកសាងអង្គឡើងវិញឲ្យคลายទៅជាពូជថ្លៃធ្នូសំជាម្ចាស់អង្គពិតប្រាកដបងប្អូនខ្ញុំយល់ថានៅក្នុងពេលបច្ចុប្បន្ននេះគ្មានរឿងអីប្រញាប់គ្មានរឿងអីសំខាន់ជាងរឿងធ្វើប្រទេសជាតិឲ្យកូនចៅយើងនេះអាខ្លះគេថាអូខ្ញុំក្រឡាយរវល់រស់ស៊ីថាអត់សំខាន់ទេមិនសំខាន់ស្មើនឹងរឿងធ្វើប្រទេសជាតិរបស់យើងឲ្យទៅជាប្រទេសថ្លៃធ្នូបងប្អូនទៅធ្វើមកគេមើលងាយមិនធ្វើតែជាតិសាសន៍របស់យើងអាជាតិសាសន៍ក្រក៏មើលងាយយើងអាជាតិសាសន៍មានក៏មើលងាយយើងបងប្អូនទៅអាមេរិកអូស្ត្រាលីកាណាដាទៅ100អ្នកមិនទាន់ជាប់មួយផងប៉ាសពតគេឲ្យយើងបង់លុយយើង100 200បង់រួចសម្ភារ100អ្នកមិនទាន់ជាប់មួយផងគេមើលងាយដូចឆ្កែដូចឆ្មាពេលគេឲ្យយើងធ្លាក់គេមិនដែលប្រាប់ពីមូលហេតុតែយើងតបគេហៅប៉ូលីសអូយើងចាញ់វាថោកទៀតប៉ុណ្ណាបងប្អូនហើយរឿងអស់នេះអាណាធ្វើឲ្យយើងបានបើយើងមិនធ្វើទាំងអស់គ្នាតើអាណាធ្វើបានបងប្អូនណាអាគេឲ្យវាមិនសបាយដូចយើងបានធ្វើដល់ខ្លួនយើងទេរបបដែលយើងបានដោយខ្លួនយើងបានវាថ្លៃថ្នូរ
ថ្ងៃក្រោយមកយើងកូនចៅយើងកាន់ប៉ាសពតមួយយ៉ាងថ្លៃថ្នូរដោយសិង្ហបុរីទៅបងប្អូនអាមេរិកកាណាដាអឺរ៉ុបទៅ5ដល់10ថ្ងៃមិនមានប៉ាសពតមិនមានវីសា5ដល់10ថ្ងៃហើយបើសុំវីសាគ្រាន់តែដាក់ឯងដឹងតែគេឲ្យហ្មងបើជាប្រាក់ខ្មែរ100នាក់បង់លុយរួចហើយជាប់មួយផងគេមើងងាយមើលថោកយើងគេមើងងាយមើលថោកនឹងសុំគេមើងងាយខ្ញុំថាសុំពីព្រោះយើងអត់ជួយធ្វើរឿងនឹងវាចាញ់ពីយើងគេជិះជាន់យើងគេធ្វើបាបយើងគេមើងងាយយើងរឿងវាចាញ់ពីយើងបើមិនដោះស្រាយត្រង់យើងទេបងប្អូនណាអត់ចាញ់ទេយើងតែបន្តបន្តគេឲ្យរឿងជិះជាន់គេនៅតែជិះជាន់គេក៏មកមើងងាយខ្ញុំគេនៅតែមើងងាយពីព្រោះចរិតយើងថោកសមគេមើងងាយសរុបមកវិញអ្វីដែលខ្ញុំចង់និយាយខ្ញុំចង់រំលឹកឲ្យបងប្អូនយល់អំពីរឿងប្រទេសជាតិរបស់យើងខ្ញុំថាវាអត់មានពីណាធ្វើក្រៅអំពីយើងទេបាទបងប្អូននៅតែយកស្លឹកឆ្នោតរបស់បងប្អូនទៅដូរយកលុយយកកម្មាយកសរងយកលុយ40,000រួចហើយបកលវាសនាប្រទេសជាតិទៅឲ្យគេចាត់ចែងដោយមិនរៀបចំប្រព័ន្ធដើម្បីរក្សាទុកភាពជាម្ចាស់របស់យើងឲ្យនៅក្នុងដៃជាអចិន្ត្រៃយ៍ទេខ្ញុំតាស្រុកខ្មែរមិនបានសេចក្តីសុខឡើយមិនបានសេចក្តីសុខឡើយកូនមិនបានទេត្រូវរក្សាសិទ្ធិនិងអំណាចជាម្ចាស់ឲ្យនៅក្នុងដៃជាអចិន្ត្រៃយ៍ឥឡូវនេះសិទ្ធិនិងអំណាចជាម្ចាស់មាននៅថ្ងៃបោះឆ្នោតទេបោះឆ្នោតរួចហើយបាយបាយហេតុអីមិនបាយបាយពីព្រោះអំណាចប្រមូលផ្ដុំច្បាប់ពុំមានលក្ខណៈជាច្បាប់មនុស្សហ៎បងប្អូនអាចឯករាជ្យគ្រប់បែបយ៉ាងទាំងអស់អ្នកអាចឯករាជ្យពីឪពុកម្ដាយពីព្រោះអ្នកមិនចាយលុយឪពុកម្ដាយអ្នកឯករាជ្យពីប្រពន្ធពីព្រោះអ្នកធ្លាប់និយាយគ្នារួចហើយត្រូវគោរពសិទ្ធិគ្នាយ៉ាងម៉េចឯករាជ្យពីអីក៏បានដែរអ្នកទៀមទីឯករាជ្យពីអីក៏បានដែរតែគេមិនដែលឲ្យមនុស្សម្នាក់ម្នាក់ឯករាជ្យពីច្បាប់ឡើយដាច់ខាតអ្នកមិនអាចឯករាជ្យពីច្បាប់ទេពាក្យថាឯករាជ្យពីច្បាប់មានន័យថាអត់រងអត្តពលរបស់ច្បាប់អត់ខ្លាចច្បាប់មិនអាចទេប៉ុន្តែបងប្អូនមើលស្រុកខ្មែរមើលនាយករដ្ឋមន្ត្រីឯករាជ្យពីច្បាប់អូខេពួកអីអង្គរៈពេញដៃប៉ូលីសទាហានអញ្ចាត់តាំងរដ្ឋមន្ត្រីបន្តទៀតខ្លាចតែនាយករដ្ឋមន្ត្រីមួយនាយករដ្ឋមន្ត្រីផ្នែក2មើលមិនអស់មកស្រុកខ្មែរមើលមិនអស់មើលមិនអាចអស់ឯងមកស្រុកខ្មែរគាត់មើលខាងនេះនៅខាងនោះច្វាយខែច្វាយអីទៀតវាលួចស៊ីពេញទឹកពេញដីទាំងអស់ពួកហ្នឹងខ្លាចតែនាយករដ្ឋមន្ត្រីហ៊ុនសែនមួយរួចហើយវាឯករាជ្យពីច្បាប់តឡាការក៏វាឯករាជ្យពីច្បាប់ដល់ឯករាជ្យពីច្បាប់ហ្នឹងហើយដែលតឡាការវាសម្រេចសទៅខ្មៅខ្មៅទៅសទៅខ្មៅបងប្អូនត្រូវដឹងហ្នឹងគឺជាចំណុចគន្លឹះក្នុងការអភិវឌ្ឍប្រទេសជាតិឬក៏ជាចំណុចកលឹកដែលធ្វើឲ្យប្រទេសយើងគេមិនអាចមកវិនិយោគទុនបានពីព្រោះពួកមន្ត្រីអស់នឹងវាពុកអលួយអត់មានអាណាធ្វើអីវាត្រូវធ្វើឲ្យច្បាប់មានអត្តពលទៅលើមនុស្សគ្រប់គ្នាបានហៅថាច្បាប់ច្បាប់មានលក្ខណៈ2យ៉ាងទី1គូសជាបន្ទាត់គូសផ្លូវឲ្យមនុស្សដើរដើរផ្លូវនេះឬមិនដើរផ្លូវនេះអនុវត្តបានឬមិនអនុវត្តបានទី2ត្រូវមានអត្តពលធ្វើឲ្យមនុស្សខ្លាចបានហៅថាច្បាប់បើច្បាប់គ្រាន់តែគូបន្ទាត់ថាចេះរួចហើយដាក់ទៅមនុស្សអត់មានអារម្មណ៍ខ្លាចបងប្អូនកុំថាអ្នកធំតែប្រជាពលរដ្ឋក៏វាមិនគ្រប់ដែរតែសពថ្ងៃអ្នកធំទាំងអស់បងប្អូនមានភាពឯករាជ្យពីច្បាប់ម្ចាស់ប្រទេសតើអ្នកព្រមឲ្យមានមនុស្សឯករាជ្យពីច្បាប់អត់ម្ចាស់ប្រទេសបើអ្នកព្រមឲ្យមានឯករាជ្យពីច្បាប់អានឹងជាសិទ្ធិសេរីភាពរបស់អ្នកតាខ្ញុំសូមអភ័យទោសដូចហត់ខ្លាំងក្តៅខ្លាំងខ្ញុំសូមអភ័យទោសខ្ញុំសូមបញ្ចប់ចំណាប់ដំណងគ្រាដំបងរបស់ខ្ញុំទៅប៉ុណ្ណេះសូមអរគុណ